បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះគឺបងប្អូនមានតម្រុយឆ្នោតដើម្បីចែកចាយទៅដល់បងប្អូនអ្នកដែលគាត់និយមចូលចិត្តលេងនៅឆ្នោតវៀតណាមហើយបងប្អូនឲ្យជាប្រចាំថ្ងៃណាបងប្អូនណាបាទហើយបងប្អូនសូមនិយាយបន្តិចព្រោះថាម្សិលមិញគឺវាយើងបានកប់ប្រសើរជាងរាល់ដងណាបងប្អូនណាបាទប្រសើរជាងរាល់ដងហើយលេខប្អូនបើសិនជាបានចូលហើយគឺអាចនឹងចូលជាប់គ្នាណាបងប្អូនណាបាទបើសិនជាបានចូលហើយអាចនឹងចូលជាប់គ្នាបាទចឹងទេបងប្អូនអ្នកដែលគាត់ចូលមើលវីដេអូបងប្អូនបានមេត្តាជួយចុច Subscribe ឲ្យបងប្អូនម្នាក់មួយផងហើយនឹងបើករូបកណ្ដឹងណាបងប្អូនណាបានឃើញរាល់ថ្ងៃហើយបើសិនជាបងប្អូនអ្នកដែលគាត់បាន Subscribe ហើយបាទជួយចុច Like ឲ្យមេដៃបងប្អូនម្នាក់មួយផងដែរណាបងប្អូនបាទចឹងទេដោយបងប្អូនបានមើលហើយព្រោះនេះកាលនេះគឺជាតម្រុយដែលបងប្អូនឲ្យសម្រាប់ថ្ងៃទី12កាលពីម្សិលមិញបាទសម្រាប់កាលពីម្សិលមិញគឺវាបានចូលលេខពិសេសរបស់បងប្អូនណាបងប្អូនណាបាទចូលលេខពិសេសតែម្ដងបាទចឹងទេបានដូចបងប្អូននិយាយចឹងគឺវាអាចនឹងបាទលេខបងប្អូនអាចនឹងឡើងវិញណាបងប្អូនណាអាចនឹងឡើងនៅបាទភាគរយល្អវិញព្រោះថាលេខបងប្អូនវាខានចូលប្រហែលថ្ងៃហើយប៉ុន្តែម្សិលមិញគឺវាចូលលេខពិសេសបាទលេខពិសេសផងបាទហើយលេខល្អណាបងប្អូនណាលេខដែលបងប្អូនចាត់ឲ្យសមាជិកបាទចឹងទេបងប្អូនណាដែលគាត់បាទចង់តាមដានចង់បានលេខល្អលេងជាមួយបងប្អូនណាបងប្អូនណាបាទលេងជាក្រុមជាមួយបងប្អូនអាចតាក់ទងតាមរយៈលេខទូរស័ព្ទនេះបានណាបងប្អូនណាបាទតាមរយៈលេខទូរស័ព្ទនេះបានដែលបងប្អូនឲ្យដែលបងប្អូនគូនេះមាន2ប្រព័ន្ធណាបងប្អូនណាបាទចឹងទេបងប្អូនអាចទៀងទាត់នៅលទ្ធផលកាលពីម្សិលមិញជាមួយបងប្អូនបន្តិចមុននឹងមើលការធ្វើតម្រុយរបស់បងប្អូនសម្រាប់ថ្ងៃទី13បាទចឹងទេបងប្អូនសូមនិយាយបន្តិចកាលពីម្សិលមិញម៉ោង 6:30 នាទីណាបងប្អូនណាលេខដែលបងប្អូនឲ្យគឺ42ណាតម្រុយបាទប៉ុន្តែវាអត់បានចូលនៅក្នុងលេខពិសេសទេបាទប៉ុន្តែប៉ុស B គឺវាចេញ41បាទ41និង49បាទចឹងទេវាស៊ីមួយលេខចំពោះលេខពេលថ្ងៃណាបងប្អូនណាបាទចំពោះលេខពេលថ្ងៃបាទចឹងទេក៏ពេលថ្ងៃហ្នឹងក៏វាប្រឆិតនឹងចូលផងដែរសម្រាប់លេខ42នេះបាទហើយចំពោះលេខ3ខ្ទង់ក៏វាស៊ីមួយក្របផងដែរណាបងប្អូនណាបាទ824នេះក៏វាស៊ីមួយក្របផងដែរបាទបងប្អូនអាចឆែកមើលនៅតម្រុយដែលបងប្អូនឲ្យការលទ្ធផលអធិស្ឋានណាឆែកលទ្ធផលកាលពីម្សិលមិញបានហើយចំពោះលទ្ធផលពេលយប់ណាលទ្ធផលដែលកប់ប្រសើរដែលបងប្អូនឲ្យលទ្ធផលពេលយប់គឺវាមានបាទចូលលេខពិសេសគឺលេខពិសេសបងប្អូនគឺ28ណាបងប្អូនណា28បាទចូលប៉ុស B ណាពេលយប់ចឹងទេកាលពីម្សិលមិញគឺបានចូលលេខពិសេសដោយបងប្អូននិយាយយ៉ាងណាបងប្អូនបាទហើយសម្រាប់លេខខ្ទង់10ក៏មានដែរតែបងប្អូនឲ្យ17តែវាចេញ15ប៉ុស A ណាបងប្អូនណាបាទសម្រាប់ប៉ុស A បាទហើយសម្រាប់ខ្ទង់ចូលគឺចូលខ្ទង់20ផងដែរណាបងប្អូនណាសម្រាប់លេខពេលយប់ហ្នឹងលេខពិសេសបងប្អូនគឺចូលខ្ទង់20បាទអញ្ចឹងទៅវាចូលលេខពិសេសផងនិងលេខអូខ្ទង់ផងណាបើសិនណាបងប្អូនដែលគាត់យកទៅលេងយកអីគឺបានចូលហើយម្សិលមិញបាទសម្រាប់ពេលយប់បាទអញ្ចឹងទេនេះជាតម្រុយដែលបងប្អូនឲ្យកាលពីម្សិលមិញសម្រាប់ថ្ងៃទី12ណាបងប្អូនបាទអញ្ចឹងយើងផ្ទៀងផ្ទាត់នៅចម្លើយកាលពីម្សិលមិញលទ្ធផលកាលពីម្សិលមិញគឺមានតែប៉ុណ្្នឹងឯងណាបងប្អូនណាបាទអញ្ចឹងទេយើងអាចទៅមើលតម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃទី13ទាំងអស់គ្នាបាទបងប្អូនសម្រាប់ថ្ងៃទី13គឺបងប្អូនឲ្យ6គ្រាប់បាទលេខពិសេសហ្នឹងធ្លាក់មក3គ្រាប់បាទលេខត្រង់ហ្នឹងគឺ6គ្រាប់បាទហើយសម្រាប់លេខតម្រុយនេះគឺបងប្អូនឲ្យលេងទាំងម៉ោង 4:30 នាទីនិងម៉ោង 6:30 នាទីពេលបាទពេលថ្ងៃផងនិងពេលយប់ផងណាបងប្អូនបាទអញ្ចឹងទេបងប្អូនអាចតាមដានពីដើមរហូតដល់ចប់ផងណាព្រោះថាបងប្អូននឹងមានលេខនឹងមានអ្វីដែលអាចចង់ប្រាប់ទៅដល់បងប្អូនបាទជាពិសេសបាទអញ្ចឹងទេលេខដំបូងគឺមាន84ណាបងប្អូនណា84បាទ36 14 57បាទនិង97បាទហើយសម្រាប់លេខពិសេសគឺបងប្អូនទម្លាក់មកបាទ3គ្រាប់បាទទម្លាក់មក3គ្រាប់គឺមាន
បាទ84 97បាទនឹង36ណាបងប្អូនណាបាទ36ចំពោះលេខដែលបងប្អូនថា6គ្រាប់នេះគឺវាអត់គ្រប់6គ្រាប់ទេណាបងប្អូនណាបាទចឹងទេសម្រាប់លេខដែលមកខ្ទង់ទៀតគឺបងប្អូនស្រឡាញ់ណាបាទចឹងទេបងប្អូនអាចយកបានគឺបងប្អូនសរសេរនៅលើនេះឯងបាទគឺ02ណាបងប្អូនណា02បាទ02ណាបងប្អូនបាទចឹងទេបងប្អូនអាចយកទៅលេងបានចំពោះ02នេះបាទគូឲ្យធំតិចណាបងប្អូនណា02បាទចឹងបងប្អូនឲ្យគ្រប់ចំនួនបាទ6គ្រាប់មិនបងប្អូនឲ្យបាន5គ្រាប់តែចំពោះមួយគ្រាប់ទៀតគឺបងប្អូនឲ្យ02មួយគ្រាប់ទៀតណាបាទហើយសម្រាប់លេខដែលបងប្អូនឲ្យបងប្អូនគុណគឺមានមួយគ្រាប់ណាគឺ84ណាបងប្អូនណា84គុណបាទបើសិនយកលេខយកទៅលេងគឺមេតាយកទៅគុណប៉ោះផងណាបងប្អូនបាទបូក A B C D បាទពេលថ្ងៃនិងពេលយប់បាទហើយសម្រាប់លេខអូខ្ទង់គឺមានបាទ2គ្រាប់បាទគឺមានអូខ្ទង់8បាទនិងអូខ្ទង់30បាទ2គ្រាប់នេះណាបាទសម្រាប់លេខអូខ្ទង់បងប្អូនអាចអូត្រឹមតែប៉ុស BCD ទៅណាបងប្អូនណា BCD បាទហើយសម្រាប់លេខ3ខ្ទង់គឺបងគឺបងប្អូនមាន2គ្រាប់បាទគឺមាន834បាទនិង917ណាបងប្អូន917គុណលេខបូកបាទប៉ុស A B C D បាទបងប្អូនអាចយកទៅគុណណាលេខ3ខ្ទង់ព្រោះថាភាគរយល្អគឺភាគច្រើនគឺយើងយកទៅគុណបើយើងលេងត្រង់គឺវាមិនងាយបានបាទចូលត្រង់ទេណាបងប្អូនលេខ3ខ្ទង់បាទហើយដូចបងប្អូននិយាយខាងលើអញ្ចឹងណាបងប្អូនណាសម្រាប់បងប្អូនណាដែលគាត់ចង់តាក់ទងអីតាក់ទងតាមរយៈលេខទូរស័ព្ទពីខ្សែនេះបាទអ្នកបងប្អូនគូនេះណាបាទពីខ្សែនេះបានបាទអញ្ចឹងទេបងប្អូនណាសម្រាប់លេខបងប្អូនគឺបងប្អូនឲ្យគឺបងប្អូនសង្ឃឹមថានឹងអាចលេងបានជាប់គ្នាត្រូវអាចនឹងចូលបានជាប់គ្នាណាបាទអញ្ចឹងទេបងប្អូនជឿជាក់កន្លែងហ្នឹងព្រោះថាខានចូលយូរហើយបាទអញ្ចឹងទេបងប្អូនណាដែលគាត់ចង់តាក់ទងឲ្យតាក់ទងតាមរយៈលេខទូរស័ព្ទមិញណាបងប្អូនណាបាទអញ្ចឹងអរគុណច្រើនចំពោះការតាមដាននៅវីដេអូបងប្អូនបាទអញ្ចឹងជួបគ្នានៅថ្ងៃស្អែកទៀតបាទ